បាទសួស្តីពុកម៉ែបងប្អូនឥឡូវជួបជាមួយនឹងខ្ញុំរាល់ទៀតហើយបាទឆៃរ៉ានៅក្នុងវីដេអូមួយនេះគឺខ្ញុំចង់និយាយពីបញ្ហារឿងថតអ្នកនរគ្នាបាទដោយសារតែអ្នកនិយាយជាឧទាហរណ៍ថាបើយើងធ្វើ YouTube ហើយយើងអត់មានកាមេរ៉ាល្អអញ្ចឹងគឺវាពិបាកក្នុងការថតដែរដោយសារតែយើងថតទៅគឺវារៀងញ័រដៃញ័រអីញីញ័រអញ្ចឹងហើយថ្ងៃនេះគឺខ្ញុំចង់បង្ហាញរបស់មួយគឺវាចេញយូរដែរហើយហើយឥឡូវគឺតម្លៃវាគឺសមរម្យដែរគឺ smooth fall ដល់អ្នកនេះបាទគឺអានេះគឺឆាយឲ្យខ្ញុំយូរហើយប៉ុន្តែខ្ញុំអត់សូវបានប្រើប្រាស់ណាស់ទេហើយអ្នកនរគ្នាសម្រាប់អ្នកធ្វើ YouTube ថ្មីថ្មីឬក៏អត់មានលុយទិញកាមេរ៉ាអីល្អអ្នកនរគ្នាអាចសេរីពូអា smooth fall នេះបានគឺតម្លៃវាឥឡូវសមរម្យណាស់ទេគឺវាចេញថ្មីថ្មីគឺវាអាចថ្លៃហើយវាមានចេញសេរីក្រោយវាមានអាធុនតូចជាងហ្នឹងវាអត់សូវធ្ងន់ដល់ហ្នឹងឯងអានឹងវាដាក់ឧស្សាហ៍មកដកចេញហ្នឹងគឺវាទុកលំនឹងបានល្អមែនទែនសម្រាប់បងប្អូនដែលគាត់ចង់ធ្វើ YouTube ថ្មីគាត់ចង់ធ្វើ YouTube ហើយអត់មានកាមេរ៉ាល្អគឺយើងអាចប្រើទូរស័ព្ទបានហើយគឺវាមានមុខងារវាប្រើច្រើនមែនទែនអ្នកនរគ្នាបាទនេះអ្នកនរគ្នាមើលបាទគឺវាល្អច្រើនអានេះដល់ពេលយើងថត vlog ថតអីអ្នកនរគ្នាបាទអេមអឺសម្រាប់បងប្អូនដែលចង់ធ្វើហើយមានទូរស័ព្ទមួយគឺអ្នកនរគ្នាអាចទិញពូអានេះបានគាត់ថាវាមានសេរីក្រោយទូជាងស្អាតជាងនឹងអញ្ចឹងប៉ុន្តែអានេះគឺខ្ញុំឆ្លាញ់មែនទែនបើខ្ញុំឆ្លាញ់ធំវិញតម្លៃពណ៌នេះមើលទៅវាមើលទៅណាចណាដល់គ្នាបាទប៉ុន្តែវាចេញយូរហើយហើយតម្លៃរបស់វាគឺវាធូរទេហើយវាមានអេបរបស់វាសម្រាប់ប្រើបាទអេបវាឈ្មោះអីខ្ញុំមើលសិនបាត់នេះវិញសិនបាទគឺវាមានអេបវាដល់ពេលយើងដាក់ថតទៅគឺវាល្អមែនទែនវាមានមុខងារវាថតច្រើនកម្មវិធីរបស់វាគឺឈ្មោះសត្វ Y Play ដែរបងប្អូនហើយយើងកនិចជាមួយអាហ្នឹងមកគឺយើងអាចថតមកឆ្លាញ់មានរត់ក៏បានអីក៏បានតែគឺអេមមែនទេហើយវាមានដងវាប្រឈមមួយទៀតហើយវាមានមុខងារ scan មុខវាវិលតាមយើងថតអីចឹងដូចយើងថតមកកន្លែងវាអញ្ចឹងទៅពេលយើងប្រឈរចោលទៅពេលយើងងាកទៅគឺវានឹងងាកតាមគឺល្អមែនទេអញ្ចឹងសម្រាប់បងប្អូនដែលធ្វើ YouTube ថ្មីថ្មីអ្នកនរគ្នាអាចសរេវាយចេញជាអាហ្នឹងវិញដោយសារវាធូរថ្លៃមែនទេហើយវាថតល្អយើងមានតែទូរស័ព្ទមួយគឺយើងអាចថតវីដេអូឲ្យស្អាតបានគឺវាថតទៅគឺវាអត់ញ័រដែរវាទុកលំនឹងដូច GoPro ណាដល់គ្រាបាទអញ្ចឹងគឺវាមានភាពងាយស្រួលហើយយ៉ាងមួយទៀតហើយគឺចង់ខ្ញុំចង់និយាយពីបញ្ហាបងប្អូនបន្តិចសម្រាប់បងប្អូនដែលបង្កើត YouTube ថ្មីថ្មីអ្នកនរគ្នាអាច comment ឬក៏ដាក់ link YouTube របស់អ្នកនរគ្នានៅក្នុង comment របស់ខ្ញុំបានគឺខ្ញុំអត់ប្រកាន់ទេសម្រាប់បងប្អូនដែលចង់រក subscribe រកអីអញ្ចឹងបងប្អូនអាច comment នៅខាងក្រោមcomment របស់ខ្ញុំ comment ទៅវិញទៅមកជួយគ្នាទៅវិញទៅមកគឺអាច comment បានគឺខ្ញុំអត់បញ្ហាទេដោយសារតែ YouTube របស់ខ្ញុំខ្ញុំគាត់តែចង់បង្ហាញពីបទពិសោធន៍ខ្លះខ្លះហើយអញ្ចឹងបើពុកម៉ែបងប្អូនដែលគាត់ពិបាករក subscribe ពិបាកអីអាច comment របស់ខ្ញុំនៅខាងក្រោមឬក៏ដាក់ link អីក៏បានណាខ្ញុំអត់ប្រកាន់ថាអីទេហើយគឺខ្ញុំយល់អារម្មណ៍នឹងមែនតើយល់អារម្មណ៍មួយនឹងពោលដូចថាខ្ញុំធ្លាប់ធ្វើ YouTube ពីមុនមកគឺវេទនាមែនតើអ្នកនរគ្នាបាទ
share ទៅ Facebook 2-3 share ទៅដល់កូនដល់ share មួយយប់ share ដល់និយាយទៅថ្ងៃគិតទៅ share មកទម្រាំទៅបាន 1,000 subscriber បាទគឺវាពិបាកអញ្ចឹងអ្នកនរគ្នាអាច comment ជួយគ្នាទៅវិញទៅមកហើយមួយទៀតនិយាយពីបញ្ហា subscribe ហ្នឹងអ្នកនរគ្នាខ្ញុំនិយាយពីវីដេអូមុនគឺខ្ញុំធ្លាប់និយាយហើយហើយយើងធ្វើនឹងហ្គេមតាក់ទងហ្គេមគឺយើង subscribe ដែល YouTube ដែល gaming ឲ្យច្រើនអ្នករកឃើញធ្វើពី remix អីហ្នឹង subscribe អ្នក remix ឲ្យច្រើនប៉ុន្តែបើសម្រាប់ខ្ញុំគឺខ្ញុំអត់ប្រកាន់ទេគឺខ្ញុំ subscribe ទាំងអស់ឲ្យតែខ្ញុំបើកឃើញបរទេសក៏ដោយខ្មែរក៏ដោយឲ្យតែខ្ញុំបើកឃើញ YouTube ខ្ញុំតាំងពីហ្នឹងគឺខ្ញុំ subscribe ទាំងអស់ដើម្បីឲ្យវីដេអូរបស់ខ្ញុំគឺវារៀងបាញ់ឡើងទៅគេឬក៏ rank ឬក៏គេឃើញច្រើនអីហ្នឹងគឺខ្ញុំ subscribe គេច្រើនមែនទេហើយនៅក្នុងវីដេអូមួយនេះគឺខ្ញុំអត់មានអីគេគាត់ថាមានប្រមាណចំណុចហ្នឹងទេសម្រាប់ចែកជូនអ្នកនរគ្នាទី1គឺដង selfie ហ្នឹងគឺដង smartphone អ្នកនរគ្នាអាចរកទិញបានបាទហើយអ្នកនរគ្នាដែលអត់ទាន់ចេះកាត់តហើយមិនចាំភ័យបានណាយើងគាត់អាប់ឡូតវីដេអូចោលហើយយើងគាត់តែអាប់ឡូតជាលក្ខណៈដូចជាយើងចង់ដាក់ក្នុង Facebook វិញអញ្ចឹងគឺយើងគាត់តែធ្វើលេងអញ្ចឹងទៅអ្នកនរគ្នាបាទគាត់ណាយើងបោះដាក់ក្នុង Facebook ចង់បាន like comment អីល្អល្អអញ្ចឹងទៅអត់អីទេយើងចង់ចាត់ទុកថាអញ្ចឹងទៅអ្នកនរគ្នាបាទសម្រាប់អ្នកធ្វើថ្មីថ្មីបើមិនអញ្ចឹងទេគឺអ្នកនរគ្នាគឺពិបាកតិចហើយពិបាកតិចចិត្តបន្តិចអញ្ចឹងដល់ពេលយើង upload វីដេអូចូល YouTube ហើយយើងចាត់ទុកថាយើងធ្វើដាក់នៅក្នុង Facebook អញ្ចឹងទៅដូចជាយើង upload ដាក់ Facebook គាត់ចង់ឃើញ like ច្រើនអីអញ្ចឹងបាទអញ្ចឹងអរគុណច្រើនមែនទែនបាទសម្រាប់ការទស្សនាវីដេអូមួយហ្នឹងហើយ complete អណ្ណារោគនេះ comment នៅខាងក្រោម comment មិនខ្វានដែរគឺខ្ញុំអត់ប្រកាន់ទេឬក៏ដាក់ link ដាក់អីក៏បានដែរហើយមួយរយៈហ្នឹងគឺខ្ញុំសប្បាយចិត្តដោយសារឃើញមានពុកម៉ែបងប្អូនគាត់ចេះជួយគ្នាគាត់ comment ណាបងជួយញ៉េះញ៉េះញ៉េះទៅតាមតែតិចនិចបងប្អូននិយាយទៅបាទអញ្ចឹងអរគុណច្រើនមែនទេចាំជួបគ្នានៅវីដេអូក្រោយៗទៀតបាយបាយ